បាទសូមជម្រាបសួរបងបងសូមជម្រាបសួរប្រជាពលរដ្ឋកម្ពុជាយើងទាំងអស់បាទហើយថ្ងៃនេះទើបតែត្រឡប់មកពីខេត្តកោះចេះទេបាទហើយមកដល់កសិដ្ឋានភ្លាមសូមធ្វើការ live វីដេអូបាទអំពីកសិដ្ឋាន400ហើយដោយសារថ្ងៃស្អែកនេះមានបងបងយើងមកពីខាងខេត្តព្រះវិហារបាទ4នាក់បាទ5នាក់សរុបបាទហើយនឹងមានបងបងយើងគាត់មកពីបណ្ដាខេត្តផ្សេងៗទៀតចាប់ពីថ្ងៃស្អែករហូតដល់ថ្ងៃច័ន្ទហើយថ្ងៃច័ន្ទហ្នឹងគឺមានទាំងបរទេសមានទាំងថ្នាក់ជាតិបាទគាត់មកបាទស្វែងយល់ក៏ដូចជាចែកចម្លែកអំពីការរបៀបនៅក្នុងការចិញ្ចឹមដែលយើងរៀបចំជាលក្ខណៈគ្រួសារអញ្ចឹងគឺត្រៀមបាយកបោពីឥឡូវនេះហើយប៉ុន្តែពេលដែលគាត់មកក៏ចាប់ផ្ដើមបាយកបោម្សាទៀតដែរបាទយើងការពារបាទប្រសើរជាងព្យាបាលពីព្រោះថាមន់របស់យើងបាទមេ100គឺឲ្យចំណូលរបស់យើងយ៉ាងតិចបំផុតក្នុងមួយខែក៏1លានទៅ1000ដុល្លារដែរសម្រាប់មេ100អញ្ចឹងយើងត្រូវតែ take care ឬក៏ថែរក្សាមេមន់យើងឲ្យបានតាមរយៈការការពារទុកជាមុនបាទហើយមិនត្រឹមតែការការពារប៉ុណ្ណឹងទេគឺយើងបានប្រើនៅប្រភេទរុក្ខជាតិឱសថដែលជាថ្នាំដ៏ល្អសម្រាប់ផ្ដល់ទៅដល់មន់ជាប្រចាំថ្ងៃបាទដើម្បីការពារឬក៏ដើម្បីឲ្យមន់ហ្នឹងគឺមានអង្គតិកោរបស់មន់នឹងរឹងមាំឈ្នះពីជំងឺអញ្ចឹងបងបងអាចមករៀនសូត្រថែមបានសម្រាប់បងបងយើងដែលគិតថារៀនតាមប្រព័ន្ធ Facebook Chat ហើយបាទនៅអត់ទាន់ច្បាស់ឬក៏ចង់មកមើលថែមនិយាយថែមហើយបងបងខ្លះគាត់រៀនមន់ហើយគាត់មករៀនបរិវត្តកម្មថែមបាទគាត់អាចមកបានបាទហើយនៅក្នុងកសិដ្ឋាន400ដូចខ្ញុំបានជម្រាបជូនបានបញ្ជាក់ជូនអញ្ចឹងបាទខ្ញុំនឹងធ្វើកសិដ្ឋានមួយនេះឲ្យទៅជាកសិដ្ឋានគំរូសម្រាប់ប្រទេសកម្ពុជាយើងតែម្ដងបាទមិនមែនថាល្អដាច់គេទេប៉ុន្តែអាចរៀនសូត្របានបាទពីចំណុចខ្លះខ្លះដែលយើងអាចយកទៅកែលម្អសម្រាប់បងបងនៅតាមបណ្ដាខេត្តផ្សេងផ្សេងហើយខ្ញុំបានត្រៀមទុនវិនិយោគថែមបាទទៅលើផ្នែកបង្កងហើយក៏ដូចជាផ្នែកចិញ្ចឹមមាន់នេះជំវិញ74000ដុល្លារដែលគ្រោងវិនិយោគនៅក្នុងឆ្នាំ2020នេះបាទអញ្ចឹងសំណួរសួរថាតើខ្ញុំបានលុយពីណាដើម្បីយកមកវិនិយោគថែមលុយទី1គឺបានមកពីការលក់មាន់បាទលុយទី1បានមកពីការលក់មាន់លុយទី2បានមកពីការលក់ខ្ចៅខ្ចងឬក៏លក់អាសូឡាហើយនឹងលក់ត្រីលក់បកងហើយលក់អន្ទង់បាទអញ្ចឹងយើងបូកចំណូលប្រហែលនឹងមកគឺខ្ញុំអាចបានចំណូលប្រហែលជាជុំវិញ20000បាទឬក៏30000ដុល្លារសម្រាប់ឆ្នាំ2020នេះបាទហើយចំណូលបន្ថែមទៀតនោះគឺខ្ញុំបានរកដែលចេញពីការខិតខំប្រឹងប្រែងរបស់ខ្ញុំដែលទៅផ្ដល់សេវាកម្មសម្រាប់បងបងយើងឬក៏អង្គការជាតិអង្គការអន្តរជាតិគាត់ជួលបាទហើយខ្ញុំធ្វើការឲ្យខាងក្រុមហ៊ុនបាទហើយខ្ញុំយកថវិកាទាំងអស់នេះចូលមកពង្រីកនៅក្នុងកសិដ្ឋានរបស់ខ្ញុំថែមបាទមិនមកលៀនចំណូលបាទដូចខ្ញុំបញ្ជាក់អញ្ចឹងណាមកលៀនចំណូលហ្នឹងគឺជាតកតងទៅនឹងមកលៀនឬក៏2លៀនហ្នឹងគឺជាចំណេញបងបាទឧទាហរណ៍ថាយើងរកបានមួយខែ3000ដុល្លារអញ្ចឹងយើងផាត់អស់1500យើងសល់1500ដុល្លារយើងរកបាន5000យើងផាត់2000យើងនៅសល់3000យើងរកបាន10000ក្នុងមួយខែយើងផាត់អស់4000យើងនៅសល់6000នេះគឺជាចំណូលហ៎បងបាទ
្ចឹងលើបានមកដល់កសិដ្ឋានហើយហើយមានបងបងយើងគាត់បានកំងមកហើយតិចទៀតល្ងាចតិចរៀបចំមើលកូនមាន់គ្រប់អាយុដែលបញ្ចេញទៅដល់គាត់នៅបាទហើយនឹងរៀបចំជូនគាត់បាទនៅថ្ងៃអាទិត្យនេះបាទហើយឥឡូវយើងនិយាយអំពីអាសូឡាហើយអាសូឡាដែលក្រុងផ្ញើទៅស្អាយកន្សែងហ្នឹង20គីឡូបាទដែលផ្ញើទៅស្អាយកន្សែងហ្នឹងគឺ20គីឡូ20គីឡូបើសិនជាយើងគិតជាលុយគឺស្មើនឹង40ម៉ឺនបាទ20គីឡូអាសូឡាបើយើងគិតជាលុយដែលយើងរកចំណូលបានពីអាសូឡានេះគឺយើងបាន20ម៉ឺនបាទថ្ងៃមិញផ្ញើទៅចិត្ត20គីឡូដែរអមសិលថ្ងៃហ្នឹងបាទក្រុមគ្រួសារខ្ញុំគាត់រៀបចំបាទផ្ញើទៅខាងខេត្តសៀមរាបផ្ញើទៅខាងភ្នំពេញចោមចៅហើយផ្ញើទៅខាងស្ទឹងត្រង់បាទនៅខាងកំពង់ចាមបាទបាទសុខសប្បាយបងណាហើយនេះគឺចាប់ដើមដួសផងដួសរាល់ថ្ងៃទេណាដួសរាល់ថ្ងៃកើតពេញរាល់ថ្ងៃដួសរាល់ថ្ងៃកើតពេញរាល់ថ្ងៃបាទអញ្ចឹងគឺអាសូឡាគឺជាចំណែកមួយនៅក្នុងចំណីសត្វសម្រាប់មាន់បាទក៏ដូចជាសម្រាប់ត្រីបងឃើញត្រីនៅក្នុងហ្នឹងហើយគឺនៅក្នុងនេះគឺយើងអាចចិញ្ចឹមត្រីផងយើងអាចដាំអាសូឡាផងបាទដែលយើងអាចបានចំណូលទាំងពីរទី1បានមកពីអាសូឡាលក់ទី2យើងបានអាសូឡាហ្នឹងឲ្យត្រីស៊ីចំណេញអត់ទិញចំណីទី3យើងយកអាសូឡាហ្នឹងយកទៅឲ្យមន់បានចំណីថែមបាទបានចំណីថែមបាទពេញអាងអស់ហើយបងណាបាទមើល4 5អាងហ្នឹងគឺអាសូឡាអត់ពេញអាងហើយនេះទៅដួសយកទៅលាជាមួយមន់ហ្នឹងពងលាចំណីបណ្ដាបណ្ដាបាទបាទសុខស្ដីបងបាទសុខសប្បាយបាទសម្រាប់កូនបកងបងអាចកំងមកបងណាបាទសម្រាប់កូនបកងចង់ចិញ្ចឹមបង្គាបាទដឹងហើយបងអរគុណបងណាបាទអើដោយខ្ញុំបញ្ជាក់អញ្ចឹងខ្ញុំបានត្រៀមលុយហើយសម្រាប់អភិវឌ្ឍនៅក្នុងឆ្នាំ2020នេះសម្រាប់បង្គាទឹកប្រៃហើយនៅបកងដៃវែងបាទខ្ញុំចាប់ផ្ដើមត្រៀមកញ្ចប់លុយដើម្បីវិនិយោគប៉ុន្តែដោយខ្ញុំបញ្ជាក់អញ្ចឹងមិនមែនយកលុយម្ដង20,000 30,000យកមកធ្វើទេគឺយើងធ្វើតាមលទ្ធភាពរបស់យើងប៉ុន្តែយើងបូកចំណូលហ្នឹងគឺមួយឆ្នាំហ្នឹងយើងអាចវិនិយោគទៅលើកសិដ្ឋានរបស់ខ្ញុំហ្នឹងអស់ប្រហែលជា20,000ទៅ40,000ដុល្លារបាទដោយកសិដ្ឋានដែលខ្ញុំវិនិយោគនេះគឺខ្ញុំមានដើមទុនដំបូងតែ1,000ដុល្លារទេប៉ុន្តែបើសរុបជាសាច់ប្រាក់នៅក្នុងកសិដ្ឋានទាំងមូលជុំវិញ100,000ដុល្លារដែលខ្ញុំរកចំណូលក្នុងឆ្នាំ2019នេះបាទអញ្ចឹងឆ្នាំ2020នេះខ្ញុំគ្រោងរកចំណូលបានយ៉ាងតិចក៏ចន្លោះយ៉ាងតិចណាខ្ញុំគិតយ៉ាងតិចសម្រាប់ខ្ញុំទេមិនមែនបងបងទេប៉ុន្តែបើបងបងចង់ចាប់អាជីពហ្នឹងហើយចង់ប្រកបអាជីពហ្នឹងគឺឆ្នាំ2020នេះខ្ញុំនឹងដើរទៅគ្រប់បណ្ដាខេត្តក្នុងប្រទេសកម្ពុជាយើងហើយទៅទីចែកវិភាសាបងបងអំពីផ្នែកអាជីពនេះបាទហើយនេះគឺជាការប្រកាសត្រីអណ្ដែងតាមបែបធម្មជាតិហើយក៏ដូចជាការប្រកាសអន្ទង់តាមបែបធម្មជាតិដែរហើយនឹងការប្រកាសបង្កងបាទតែការប្រកាសបង្កងបាទយើងបានរៀបចំរួចរាល់ហើយបាទសម្រាប់អាងដែលខ្ញុំបញ្ជាក់ជូនហ្នឹងបាទអញ្ចឹងអានេះសម្រាប់ផ្នែកវិរិយវប្បកម្មទេបាទហើយអាសូឡាបូកទាំងផ្នែកមន់ផងបូកទាំងផ្នែកវិរិយវប្បកម្មផងហើយនេះគ្រូសាស្ត្ររបស់ខ្ញុំនេះចំណៃប៉ុណ្នេះលាយឲ្យមន់ស៊ីរាល់ថ្ងៃហើយយើងបានថែមអាសូឡាចូលទៅក្នុងហ្នឹងប្រហែលជា5គីឡូបាទ5គីឡូហើយប្រសិនបើអត់មានតម្រូវការឬក៏ការបញ្ជាទិញពីបងបងទេអាចលាយមួយថ្ងៃចូលចិត្ត20គីឡូបូកជាមួយនឹងត្រីបូកជាមួយនឹងបកងបូកជាមួយនឹងចំណីផ្នែកវិរិយវប្បកម្មបាទហើយអញ្ចឹងយើងលាយយើងគិតដែរជួនកាលតម្រូវការកំងអាសូឡាច្រើនអញ្ចឹងយើងអាចដួសមួយថ្ងៃនឹងបានច្រើនទេបាទយើងអាចដួសមួយថ្ងៃនឹងបានច្រើនទេគឺយើងដួសមួយលំពាក់កដាលបាទពាក់កដាលដែលយើងនេះយើងដួសពាក់កដាលនេះឃើញដួសហើយដួសរៀងវើលតិចយើងដួសប៉ុណ្ណឹង
បាទស្អែកឡើងចិត្តវិញយើងដូចប្រព័ន្ធហ្នឹងគឺស្អែកឡើងចិត្តវិញបាទអញ្ចឹងអាសូឡាគឺចំណេញមែនតើបាទចំណេញមែនតើហើយនេះគឺរៀបចំប្រកាសត្រែងដែរសបនិមិត្តហើយប្រកាសប្រកងតាមបែបធម្មជាតិបងណាបាទហើយនេះគឺកលែងចំចលែនបាទហើយខាងនោះប្រភេទទូភ្ញាស់ចំមិនទូភ្ញាស់បើកអូបាទបាទអាចារ្យលឿនចំណេញអូខេជប់មាត់វិញផងណាបាទបាទបាទអើនេះចាប់ដើមញាស់ទៀតហើយបន្តបន្តបាទនេះទូវិដៃណាបាទទូវិដៃហ្នឹងមួយញាស់នៅក្នុងក្រុមបាទនេះបាទញាស់បន្តបន្តទៀតហើយបាទបាទសុស្ដីបងណានេះចាប់ដើមញាស់បន្តបន្តទៀតហើយបាទអញ្ចឹងអានេះទូវិដៃទេបាទនេះនៅក្នុងក្រុមនេះញាស់ប្រហែលជា50 60ដែរនៅក្នុងក្រុមបាទញាស់ចង់អស់ហើយពងពងទៀតរៀបចំដាក់បន្តបន្តទៀតហើយនេះចាំចាំវារឿងបន្តិចនៅក្នុងនេះគឺបន្តបន្តញាស់ក្នុងហ្នឹងបន្តបន្តបាទនេះចាប់ដើមញាស់បន្តបន្តទៀតហើយនេះចាប់ដើមដាក់នៅថ្ងៃហ្នឹងអានេះចាប់បានដាក់មកនិយាយគេញាស់បន្តបន្តទៀតហើយបាទហើយនេះពងដែលប្រមូលបាននៅក្នុងមួយថ្ងៃបាទនេះយើងប្រមូលពងបានហើយយើងប្រមូលពងបាទមួយថ្ងៃបានចន្លោះពី30ទៅ40ពងដែរនេះមួយថ្ងៃស្អែកឡើងពេញនៅខាងនោះអញ្ចឹងបានជុំវិញ80ថ្ងៃបាទនេះគឺជាប្រភេទមេចំណីបាទដែលយើងត្រៀមហើយសបកយើងអត់បោះចោលទេយើងទុកឆ្នៃធ្វើជាចំណីតបាទហ៎បាទអញ្ចឹងខាងនោះគឺត្រង់កូនខាងនោះគឺត្រង់កូនបាទយកដាក់នោះអញ្ចឹងណាយកអាណារឹងរឹងយករឹងរឹងយកទៅដាក់នៅក្នុងទូកំណៅណានេះបាយកបោឲ្យបងបាយកបោឲ្យដូចថាចាប់ពីស្អែកទៅមានបងបងយើងទាំងភ្ញៀវជាតិនិងភ្ញៀវអន្តរជាតិគាត់មករៀនសម្រាប់អន្តរជាតិមករៀនក៏យកលុយដែរបងដូចគ្នា50ដុល្លារម្នាក់ដូចគ្នាបាទអញ្ចឹងដូចខ្ញុំបញ្ជាក់អញ្ចឹងបងបងយើងមកពីខាងព្រះវិហារស្អែកហ្នឹងគាត់មកដល់នេះ4នាក់បាទអញ្ចឹងគាត់មករៀនថែមហើយលុយដែលបានមកពីបងប្អូនសម្រាប់ការចូលរួមហ្នឹងគឺខ្ញុំយកមកបរិច្ចាគថែមដើម្បីធ្វើជាគំរូដើម្បីឲ្យបងប្អូនយើងគាត់អាចមករៀនសូត្រថែមទៀតឬក៏បងបងដែលគាត់រៀនតាមប្រព័ន្ធ Facebook Chat ហើយគាត់ចង់មកភាសាទៀតក៏បានដែរមករៀនទៀតស្វែងយល់ទៀតទាំងអស់គ្នាបងណាបាទនេះគឺប្រកាសប្រកងនៅក្នុងលូបាទយប់តិចហើយមើលឲ្យឃើញហ៎បាទនេះគឺប្រកងគឺត្រូវមានអុកស៊ីហ្សែនមកណានៅក្នុងលូបាទតែបើកាត់នៅក្នុងលូបាទហើយនេះគឺកូនប្រកងនៅក្នុងនេះបាទរាប់ពាន់នៅក្នុងនេះហើយនៅក្នុងនេះគឺសត្វត្រីហើយអាសូឡាដុះណែនពេញអស់ហើយបាទពេញអស់ហើយបងនេះអាសូឡាបងឃើញហ្នឹងលង្ខៀវងឹតទៅយប់អត់សូវច្បាស់ហើយបងណារៀងងឹតងឹតតិចរៀង7តិចដោយសារកាមេរ៉ាចាប់អត់ជាប់ទេប៉ុន្តែអាសូឡាបងឃើញហ៎ដុះល្អមែនតើបងណាហើយជាចំណៃមន់លេខ1ខ្ញុំនិយាយថាលេខ1មន់អត់ងាយឈឺទេបាទមន់អត់ងាយឈឺហើយបើឈឺក៏ស្រួលព្យាបាលដែរបាទបងកូនមន់ហ្នឹងហើយកូនមន់បងអធិស្ឋានបងណាហើយចាំមើលខ្ញុំទៅមកហ្នឹងហើយរៀបចំមើលបាទអញ្ចឹងតម្រូវការកូនមន់គឺត្រូវការច្រើនហើយសមាជិកនៅតាមបណ្ដាខេត្តផ្សេងផ្សេងគាត់ព្យាយាមផលិតអានេះទៅដួសថែមដួសមិនឯងដួសយកទៅឲ្យមន់ប្រហែលជា5គីឡូដួសពីអាងហ្នឹងយកទៅឲ្យមន់បាទយើងវាលតិចបាទអញ្ចឹងទីទៀតហ្នឹងចិត្តវិញស្អែកឡើងឡើងណែនចេះហើយអានេះគឺឡើងណែនចេះហើយមើលអត់សូវឃើញរៀងងឹតតិចបាទព្រលបាទណាកូនណាកូនណាហ្អាឡូកូនណា
អីគេអ៊ំ Hello ម៉ាបាទលឺហ៎លឺខ្ញុំបានហើយខ្ញុំកាក់យកគេទុកកាត់តាមផ្ទះដែរអូខេអញ្ចឹងកាត់មុខផ្ទះដែរណាបាទខ្ញុំកាក់យកមុខផ្ទះអូខេបានទទួលអាសាឡាអញ្ចឹងណាបាទបាទអឺអាសាឡាហ្នឹងមិនទូទូឆ្មៃមែនលោកគ្រូហ្នឹងអាសាឡាទូអញ្ចឹងហើយមិនមែនធំដូចចោណាវាប៉ុណ្្នឹងហើយអាហ្នឹងធំហើយផ្ញើទៅធំធំអាហ្នឹងលេខ1ហ្នឹងក្រេត A ហើយហ្នឹងអាសាឡាធំវាប៉ុណ្្នឹងហើយវាមិនមែនប៉ុនចោទេអាសាឡាណាយើងឃើញថតវីដេអូមើលទៅរឿងធំខ្ញុំឃើញដូចអីម៉ត់ៗទៅអត់មានរឿងអញ្ចឹងលោកគ្រូអានឹងវាទឹមបាយកូនវាទឹមបាយកូនណាព្រោះមួយថ្ងៃវារីកមួយថ្ងៃមួយថ្ងៃវារីកមួយថ្ងៃអញ្ចឹងយើងយកទៅដាក់ទៅវាបាយកូនលឿនហើយលើខ្ញុំបោកចូលលេងមកតែលឹកហុចហើយនេះអត់មានឬទេបើមានឬអានឹងចាស់អាមានឬអានឹងចាស់ព្រោះអោយអាចាស់តិចមកវានេះអត់អីទេអាជ័យនឹងបាយអានឹងវាបាយលឿនយកទៅគឺបរិកខ្លួនលឿនអានឹងណាវាស្ទុះលឿនបាទបាទចាស់ចាស់វាអត់ងាយបាយទេវានៅខំមួយឬវាអត់បាយទេបានខ្ញុំមើលក្នុង Facebook ដូចជាត្រូវដូចគេដូចលើកមកដូចធំធំហ្នឹងហើយយើងមើលទៅឃើញធំហើយប៉ុន្តែដូចខ្ញុំបញ្ជាក់ចឹងយើងមើលនៅក្នុង Facebook គឺគេថតមកធំហើយប៉ុន្តែវាមានវារៀងទូចទូចធំជាងចោបាយទាយើង3ដង4ដងហើយមើលចំណាត់វាប៉ុន្តែដល់ពេលវារីកធំមែនតើអាហ្នឹងវារៀងធំណាស់ប្រហែលជា5ដង6ដងអញ្ចឹងឥឡូវយើងដាំទៅហើយយើងដាក់នៅក្នុងទឹកដែលលោកគ្រូបានប្រាប់ហ្នឹងទៅហើយរយៈពេល2ថ្ងៃឬក៏3ថ្ងៃវាចាប់ដាំបាយហើយបាទហើយដាក់ស្មាហ្នឹងដែរណាលោកបងអត់អីទេដាក់ស្មាហ្នឹងបានហើយហើយកោមុននឹងដាក់អាសាឡាចូលគឺកោទឹកនឹងនៅក្នុងកោទឹកវាឲ្យចូលជាតិសិនណាហើយចាំយើងឲ្យវារងមកបន្តិចឲ្យវារងប្រហែលជា10នាទីចាំយើងដាក់អាសាឡាទៅគឺវាចាប់ដាំបំបាយហើយបំបាយទាំងយប់ហ្នឹងបាទបាទហើយអាហ្នឹងយើងដាក់យើងដាក់ដំវាឲ្យកោយើងដាក់ព្រៀចវាឲ្យវាសាយផ្សាយភាយពេញហ្នឹងអត់មានឲ្យកោលើគ្នាតែកោលើគ្នាទៅថ្ងៃអាចបាត់បងបាទខ្ញុំមិនយកទៅសាកមើលបងបាទអូខេនិយាយឃើញឆ្លងខ្លោទៅវាយកមកដូចអាហ្នឹងគេថតណាហ្នឹងហើយលើកទី1ហ្នឹងឯងថាគេថតឲ្យគៀកកាលណាថតគៀកវាមើលទៅធំហើយណាណាអូខេអត់អីទេដាក់ទៅហើយជួយតាមដានណាហើយស្អែកកន្សែងអីចាំមើលមានការប្រែប្រួលអត់ព្រោះថ្ងៃនេះបងនៅខាងភ្នំពេញគាត់បានទៅដល់មុនយើងតាំងពីម៉ោង12ហើយបងនៅខាងសៀមរាបគាត់បានទទួលនៅម៉ោង3ហើយយើងនេះម៉ោង6ម៉ោង76ទេតើបានទទួលបាទខ្ញុំតាក់តោងមិនហ្នឹងគាត់ថាគាត់មកកាត់តាមខ្សែវាឡាយអញ្ចឹងបើតែខ្ញុំនៅតែវាក៏ជិះទៅកាក់គាត់ឲ្យជុំនឹងសាហ្នឹងមកអូខេចឹងប៉ុណ្ណឹងណាអូខេគ្រូជួបឡាយបន្តិចណាបាទអូខេអរគុណខ្ញុំមាននេះលោកគ្រូដែរតាមានប្រែណែព្រមផ្ញើបាញ់តាម Facebook ចេះតែខលខំតែខលណាអូខេអត់អីចឹងបានទទួលហើយណាមានបញ្ហាចាំឆាតមកចឹងណាអូខេអត់អីបាទបាទជំរាបសួរបងៗអាសូឡា1គីឡូ20000មកណាបងគឹមរៀនបាទគឹមរៀន1គីឡូ20000ផ្ញើបានទូទាំង25ខេត្តក្រុងបងបាទផ្ញើតែមួយថ្ងៃដល់ហើយបងមួយថ្ងៃដល់គាត់ទៅដល់យប់បន្តិចបាទនៅខេត្តឆ្ងាយទៅដល់យប់បន្តិចដូចជាប៉ោយប៉ែតបាទទៅសៀមរាបម៉ោង3បើទៅប៉ោយប៉ែតម៉ោង5 6ដែរមកហ្នឹងມັນទៅដល់នៅប៉ៃលិនទៅដល់ផ្ទះម៉ោង7ទៅដល់អ្នកប៉ៃលិនណាទៅដល់ផ្ទះអាសូឡាផ្ញើចេញវិញនេះទៅដល់ផ្ទះប៉ៃលិនម៉ោង7ផ្ញើទៅដល់កំពង់សោមម៉ោង5
ផ្ញើទៅដល់កពតម៉ោង3ផ្ញើទៅដល់ស្វាយរៀងម៉ោង4ផ្ញើទៅដល់តាកែវម៉ោង3ម៉ោង4តាមឡានចិត្តតានឆ្ងាយផ្ញើទៅកំពង់ចាមម៉ោង10 11ផ្ញើទៅត្បូងឃ្មុំម៉ោង9ម៉ោង10ដល់ហើយបាទផ្ញើទៅកញ្ចេះម៉ោង12មិនដល់ផ្ញើទៅស្ទឹងត្រែងផ្ញើទៅរតនគិរីទៅស្ទឹងត្រែងហើយនឹងរតនគិរីម៉ោង4មិនដល់ផ្ញើទៅខាងព្រះវិហារម៉ោង7ដែរមិនដល់បាទចឹងអាសាឡាផ្ញើបានទូទាំង25ខេត្តក្រុងបាទណាចែកចេញជា2ផ្នែកផ្នែកមួយមួយហើយនិងផ្នែកបកងមួយបាទមកកណាត់នេះគឺផ្នែកជាវិរិយបកម្មហើយមកកណាត់នេះគឺមន់ហើយមកកណាត់ក្រោយគឺគ្រោងសាងសង់ថែមហើយចាំមើលវាចេញលទ្ធផលកម្រិតណាបានប៉ុណ្ណាខ្ញុំនឹងធ្វើការឡាយបន្ថែមទៀតនៅពេលដែលអភិវឌ្ឍហើយដែលខ្ញុំបានដូចខ្ញុំជំរាបជូនអញ្ចឹងណាខ្ញុំត្រៀមកញ្ចប់នៅក្នុងការអភិវឌ្ឍថែមជុំវិញ40,000ដុល្លារហើយលុយ40,000ដុល្លារហ្នឹងគឺការចេញពីការលក់កូនមន់ការចេញពីការលក់កូនបកងការចេញពីការលក់អាសូឡាការចេញពីសេវាកម្មដែលបងបងបានមករៀនសូត្រចឹងខ្ញុំយកលុយហ្នឹងវិនិយោគថែមបាទហើយលុយដែលបានមកពីបងប្អូនហ្នឹងគឺខ្ញុំពង្រីកថែមរហូតដើម្បីជាគម្រោងហើយបន្ទាប់ពីបរិយាណីហើយបានចប់ហើយខ្ញុំនឹងបន្តដីថែមទៀតដើម្បីបរិយាថែមទៀតឲ្យកាន់តែធំជាងហ្នឹងកុំឲ្យគេថាខ្មែរយើងឬក៏កសិករខ្មែរយើងធ្វើអីបានតែមួយឆាវបាទអញ្ចឹងសម្រាប់ខ្ញុំធានាថាធ្វើផ្នែកហ្នឹងឲ្យរីកចម្រើនហើយលូតលាស់លើវិស័យទាំងពីរហ្នឹងបាទហើយអានេះគឺដូចគ្នាអានេះគឺផ្នែកបកងផ្នែកកែបហើយផ្នែកផ្សេងផ្សេងបាទនៅក្នុងនេះអានេះកន្លែងមកជួទៀតក្បែរកលុកកលៀនណាក៏ដាក់ឲ្យអស់លទ្ធភាពដែរបងណាដាក់អស់លទ្ធភាពអត់ឲ្យសល់ដីទេបាទចន្លោះបន្លោះណាក៏ដោយអាចដាក់ធុងពេត្រូបានដាក់ពេត្រូបាទដាក់ធុងពុយពេត្រូបានដាក់ទៀតទុកចិញ្ចឹមត្រីនៅក្នុងធុងហ្នឹងបាទឥឡូវយប់មើលអត់សូវឃើញទេបាទដោយសារស្អែកបងយើងមកពីខេត្តសៀមរាបព្រះវិហារ4នាក់បាទនៅនោះមើលបកងក៏មើលអត់ឃើញដែរមើលកង្កែបក៏មើលអត់ឃើញដែរយប់ហើយបាទមានតែមើលមន់បាទដាសាយបងអើយផ្ដាសាយដើរធ្វើការច្រើនខែពេកផ្ដាសាយបាទនេះប្រភេទមន់មង្គលសបាទដូចខ្ញុំបញ្ជាក់នៅក្នុងផែនការអាជីវកម្មរបស់ខ្ញុំអញ្ចឹងប្រភេទមន់ brand មន់មង្គលសនេះបាទតម្លៃវាពោះដែរបាទ40 50 60ដុល្លារដែរក្នុងមួយក្បាលរងថ្ងៃបានប្រពន្ធគាត់អ្នកគ្រប់គ្រងកសិដ្ឋានហ្នឹងហើយបានប្អូនគាត់មកជួយបាទថែមបាទអញ្ចឹងយើងមានឱកាសនៅក្នុងការបរិយាទីផ្សារសម្រាប់ខ្ញុំជាទូទៅគឺខ្ញុំដើរស្ទឹងទៅគ្រប់ខេត្តហើយអញ្ចឹងមិនថាការចិញ្ចឹមមាន់តើតែប្តីប្រពន្ធនឹងសហការគ្នាអញ្ចឹងខ្ញុំយកការឃើញមកឡាយអញ្ចឹងអត់បានជួយគាត់ទេបាទគាត់ធ្វើការងារហ្នឹងបាទហើយដោយមានការតាំងចិត្តខ្ពស់មិនមែនធ្វើលំលំទេបាទមិនមែនធ្វើលំលំទេបាទខ្ញុំបញ្ជាក់ជូនណាតិចទៀតខ្ញុំធ្វើសញ្ញាបត្រឲ្យបងណាលិខិតបញ្ជាក់ការសិក្សាមិនមែនសញ្ញាបត្រទេបាទអញ្ចឹងក្នុងខែ2គឺខ្ញុំនឹងធ្វើលិខិតបញ្ជាក់ការសិក្សាជូនដែលមានការទទួលស្គាល់ពីការិយាល័យកសិកម្មប្រចាំស្រុកតំបន់របស់ខ្ញុំតែម្ដងហើយនឹងពីមន្ទីរកសិកម្មខេត្តបាទមន្ទីរកសិកម្មខេត្តឬក៏មន្ទីរពាណិជ្ជកម្មខេត្តបាទខ្ញុំនឹងធ្វើវិញ្ញាបនបត្រមួយចេញជាផ្លូវការ
ហើយមានស៊ុំហើយស្រាប់ណាមានស៊ុំហើយស្រាប់ចែកជូនទៅដល់បងប្អូនយើងប៉ុន្តែបងប្អូនត្រូវចូលរួមបតិភិដែរបាទបតិភិនៅក្នុងការធ្វើសញ្ញាបត្រហើយនឹងស៊ុំហ្នឹងក្នុងម្នាក់បាទក្នុងម្នាក់ជុំវិញ20,000 រៀលបានទាំងស៊ុំបានទាំងសញ្ញាបត្រយកទៅបាទហើយតិចទៀតខ្ញុំ info ខ្ញុំផ្ដល់ជូនទៅដល់ក្នុងក្រុមហើយបាទហើយបើសិនជាអត់បានតកតងស៊ុំគឺស៊ុំខ្ញុំរៀបចំឲ្យមួយសិតហើយចាំខ្ញុំថតមើលថតឲ្យមើលមុននឹងផ្ញើចេញមកណាបាទព្រោះថាវិការខ្លះដូចខ្ញុំបញ្ជាក់អញ្ចឹងគឺបានមកពីការចូលរួមរបស់បងប្អូនហ្នឹងគឺខ្ញុំយកមកវិនិយោគថែមទេហើយបងប្អូនអាចមករៀនសូត្រថែមបានគ្រប់ពេលបាទសម្រាប់បងបងខ្លះគាត់រៀនមន់ហើយគាត់អាចមករៀនថែមបកងគាត់រៀនបកងហើយគាត់អាចមករៀនថែមមន់អានេះមន់តឿគីឡូធំហ្មងអានេះមន់តឿគីឡូធំបាទគីឡូធំមន់តឿគីឡូធំអានេះមង្គោសអានេះក៏មង្គោសដែរបាទនេះមង្គោលសដែរអានេះមង្គោលបាទនេះមង្គោលបាទអានេះសាមន់ថ្លៃថ្លៃអើយនេះមន់ថ្លៃថ្លៃអានេះមន់យូណានមើលអត់សូវឃើញទេប្រសើរយំបន្តិចមិនទៅផងហ៎បាទនេះយូណានបងយូណានកាមេរ៉ាថ្ងៃនេះឡាយអត់សូវច្បាស់ចាំទីទៀតអាប់ដេតកាមេរ៉ាបន្តិចអានេះក៏យូណានដែរបងបាទយូណានចុះមនុស្សជុលគេជុលគេមិនគេបែបហើយថាឲ្យដាក់ក្នុងទៅក៏អត់ទេអូខេអានេះដងតាបងដងតាអានេះយូណាននៅក្នុងហ្នឹងសត្វតមន់ខ្វាយថ្លៃបងណាបាទខ្វាយថ្លៃហ្នឹងគឺ1តម្លៃពី40ដុល្លារទៅ150ដុល្លារបានទៅមុខមើលអត់សឹកឃើញងងឹតតិចបងបាទយកបាយបងអញ្ចឹងខ្ញុំធ្វើការឡាយខ្លីៗទេបងបាទអត់បានបញ្ជាក់លម្អិតទេបាទអរគុណដូចគ្នាអរគុណលោកគ្រូមានលក់កូនត្រីអត់កូនត្រីអត់មានទេបងបើមានក៏ផ្ញើទៅបង2 3កលាក់ថ្លៃទេបងណាបាទអញ្ចឹងបើបងចង់បានកូនត្រីអាចតតមកខ្ញុំប៉ុន្តែទៅបងយកច្រើនមកគេដឹកឲ្យបងនៅខាងរតនគិរីបាទកាញ់ដីនៅសល់បន្តិចក៏យើងដាក់លូក៏យើងអាចបកាត់ទន្ទងក៏បានយើងអាចបកាត់បកងក៏បានយើងអាចបកាត់ត្រែងដៃក៏បានតាមគោលការណ៍ធម្មជាតិអត់ចាំបាច់សព្វនិមិត្តទេតាមធម្មជាតិបាទបើសិនជាយើងមានពេលគ្រប់គ្រាន់អូខេបាទខាងនោះត្រង់កូនចាំមកអូនទៅណាអូនអ្នកត្រង់កូនមាន មានមាន់ខ្មៅមានមាន់ចូលទៀតនេះកូនមាន់ទៅញាស់តតគ្នាអើយកូនមាន់
អឺដើមទុនអាស្រ័យលើបងបងណាបងអាច start ចាប់ពី1លានឬក៏2លានឡើងធ្វើមានតិចធ្វើតិចខ្ញុំចាប់ដើមដំបូងតែមេមាន់2បងញីមួយឈ្មោលមួយឯងតម្រាំតែបានប៉ុណ្្នេះបងណាបាទនេះកូនមាន់ទៅម្ដាក់មិញបងទៅម្ដាក់ម្សិលមិញថ្ងៃនេះបាននេះជាចូលជាតិ200ដែរម្សិលមិញថ្ងៃនេះនេះទៅម្ដាក់ម្សិលមិញថ្ងៃនេះបងណានេះនិយាយបានដាក់ចំណៃវាថែមហើយក្របវាចិត្តចឹងមកកូនមាន់តូចតូចគឺក្របវាចិត្តបាទយើងថែសាវាអានេះប្រភេទមាន់ជុលទេបាទអានេះសេមនីបងតម្លៃ50ដុល្លារបងជួយប្រឹក្សាយោបល់រាប់ឆ្នាំនេះអូនជួយចាប់ចាប់មាន់ពីរនេះចេះអូនទៅចូលមួយនេះចូលមួយសេមនីញ៉ាឲ្យបង3គីឡូផ្ញើឲ្យបងណាចាំឆាតចូលមកក្នុង Facebook ខ្ញុំបង3គីឡូផ្ញើឲ្យបងនៅតាមបណ្ដាខេត្តបាទ2គីឡូក៏ផ្ញើឲ្យតែឲ្យតែត្រូវថ្លៃបាទគីឡូតែ20000ទេប៉ុន្តែបងយក5គីឡូបានអត់គិតថ្លៃកេះបើបងយកតែ2គីឡូ3គីឡូអាហ្នឹងបូកថ្លៃកេះអស់10000ទៀតថ្លៃផ្ញើអស់10000ទៀតអ្នកចាំមកអូនបាទបាទណែបងអរគុណអត់អីខ្ញុំសេរីឲ្យបងបាទមានបន្តបន្តបងគាត់ទៅនៅស្ទើស្ទើបងអើយគាត់ទៅតម្លាក់មកទៅញោមសាសាទៅតម្លាក់មកអានេះនេះនេះសេមនីបងសេមនីសេមនីនៅសល់ចិត្ត10ក្បាលណាអ៊ឹមរើសពងរងៃរើសពងរងៃអានេះកូនមន់ខ្លៃខ្លៃមង្គលជីសេមនីយូណាននេះកូនមន់ត្រែអានោះកូនមន់ត្រែណាអានេះក៏មានណាចេញបន្តបន្តនេះរាសីអានេះរាសីរើសពងរាល់ថ្ងៃមើលអសើឃើញចាំងនេះមន់រាសីនៅខាងខេត្តមណ្ឌលគិរីបងស្រុកកៅសីមាបាទខេត្តមណ្ឌលគិរីជាប់ស្រុកកៅសីមាបាទអានេះអានេះជាតុងតុង
បាទអាទិត្យមុនចេញទៅឈុតនេះចេញប្រហែលប៉ុណ្នេះស្ទើរជានឹងបន្តិចណាមកគ្រាប់10000មកគ្រាប់10000គាត់យកទៅជាង100បាទគាត់យកស្ទើរជានេះជាង100បាទផ្ញើទៅឯមុនបាទទៅរតនគិរីដែរបាទបាទនេះកូននៅក្នុងកសិដ្ឋានរបស់ខ្ញុំបងប៉ុន្តែគាត់ថាតម្រូវការកូនមន់ច្រើនមកហើយប៉ុន្តែរៀបចំផ្ញើទៅគេអត់ទាន់ទេតម្រូវការច្រើនណាបាទជីទូទៅចំណៃតម្រាំតែដាក់ឲ្យស៊ីហ្នឹងម៉ោង8ម៉ោង9យប់រាល់ថ្ងៃឯសាលវលរៀងខ្លួនបាទមានផែនការរៀងខ្លួនដឹងតែម៉ោង7 8ហ្នឹងមិនដាក់បានទេម៉ោងបាយ9យប់កាត់10អីមិនហើយអស់បាបាទនេះមន់គេហៅថាមន់មន់ដុល្លារក៏បានគេថាសិលក់សិតដុល្លារនេះអានេះមន់ដុល្លារសម្រាប់មន់នៅក្នុងកសិដ្ឋានឬក៏បាក់សៃហ្នឹងគឺមានជាង60ប្រភេទបាទនៅក្នុងកសិដ្ឋានបាទអញ្ចឹងបងបងអាចមកស្វែងយល់បានថាមានប្រភេទមន់អីខ្លះបាទនេះប្រភេទមន់ជុលជុំផនកាត់អេស៊ីលបាទកាត់ពេរូបាទលាយបាទអញ្ចឹងអានេះប្រភេទមន់ជុលបាន10គ្រាប់ជាងហ្មងនៅ10គ្រាប់ជាងប៉ុន្តែនៅក្នុងនេះបានតែ2 4 6 8នៅខាងក្រៅ2ទៀតបាទ2ទាំងអស់បាន10 10គ្រាប់11បាទនេះប្រភេទមន់ជុលបងណាបាទ3ឈាមហ្មងមន់កាត់3ឈាមមន់ជុលតិចទៀតខ្ញុំនឹងថតមួយមួយបាទហើយធ្វើការបង្ហោះប្រភេទមន់ជុលនេះបាទនេះទឹមតម្លាក់អំបញ្ញហ៎បាទប្រកង1គីឡូ30ដុល្លារបងប្រកង1គីឡូ30ដុល្លារបងណាបាទអត់មានពេលឡាយច្រើនទេរវល់ច្រើនមែនតើណាបាទហើយសំខាន់កូនមន់ដែលលោកគ្រូអត់ហ៊ានឡាយហ្នឹងគឺដោយសារអីចេះខ្ញុំអធិស្ឋានតិចដោយសារកូនមន់អត់ហ៊ានឡាយហ្នឹងគឺមានអតិថិជនគាត់កំងជាខែហើយអស់ហើយអញ្ចឹងណាបាទអ្នកខ្លះគាត់យកមួយខែ2000អ្នកខ្លះគាត់យកមួយខែ500
ហើយនៅមានបងបងយើងគាត់កំង500 600 500 600អត់មានកូនមានឲ្យគាត់គ្រប់ទេអញ្ចឹងមកអត់សូវហ៊ានឡាយកូនមានណាមកឡាយនេះដោយសារកូនមាន់នេះគឺត្រៀមចេញទៅដែរណាត្រៀមចេញទៅបន្តហ្នឹងអញ្ចឹងឡាយឲ្យបងប្អូនយើងឃើញបាទអញ្ចឹងដោយសារកូនមាន់គឺមានតម្រូវការខ្ពស់ហើយមានបងប្អូនយើងគាត់កំងជាខែបាទកំងជាខែបាទហើយបងប្អូនខ្លះក៏គាត់យកទៅតាមបណ្ដាខេត្ត300 400 500 600បាទទៅតាមហ្នឹងណាអធិស្ឋានកូនមាន់ដោយសារកូនមាន់ភាគច្រើនគឺគាត់កំងហើយនៅក្នុងនេះគឺមានចម្រុះកូនបាទចម្រោះកូនមានសេម៉ានីផងដាក់ច្បុកជាមួយគ្នាញាស់មកយើងមើលទៅពណ៌ខ្មៅគឺអសមន់ពូជមន់ក្រងយើងមានអាគីខ້ອຍថាអសបាទសជើងខ្មៅនឹងម៉ង់ហ្គោលណាមើលមើលនោះដាក់មកមិញអូនោះម៉ង់ហ្គោលនោះលើកអានោះមួយចេះញ៉ូនបាទមានកូនម៉ង់ហ្គោលចាប់ដើមញ័រហើយមកលើកមកលើកបាទមើលអត់សូវឃើញទេនេះជើងអានេះម៉ង់ហ្គោលសមិញហ្នឹងបងឃើញម៉ង់ហ្គោលចាប់ដើមញ័រហើយម៉ង់ហ្គោលសមានម៉ង់ហ្គោលសមានអានេះចាប់ដើមបានពូបានផលិតកូនច្រើនហើយចាប់ពីឆ្នាំ2020ទៅដែលខ្ញុំនិយាយថាណាអូខេយកទុកវិញដែលខ្ញុំនិយាយថាបានលុយពីមាន់ brand ហ្នឹងក៏គួរសមណាស់សម្រាប់ឆ្នាំនេះណាបាទហ្នឹងហើយអរគុណណាបានបញ្ជាក់ជូនណាសុខលាប់នៅប្រទេសថៃបាទទាំងគ្រូសាណាហើយបានរៀនអាជីពទាំងពីរហើយគ្រងពរិយអាជីពរបស់ខ្លួនតាមផែនការអាជីវកម្មរបស់ខ្លួនណាគេថាពេលណាអាចចាប់ដើមបានចង់មករៀនសូត្រថែមក៏បានដែរនៅកន្លែងកសិកម្មរបស់លោកគ្រូណាបាទអញ្ចឹងលោកគ្រូអសើឡាយដោយសារកូនមន់លក់អត់ទាន់ដោយសារតម្រូវការខ្ពស់ហើយបងបងយើងខ្លះគាត់នៅតាមបណ្ដាខេត្តគាត់មានបងប្អូនគាត់ចង់ចិញ្ចឹមតាមគ្នាដែរអញ្ចឹងកូនមន់នៅតាមបណ្ដាខេត្តក៏ស្ទះដែរក៏ស្ទះដែរចឹងចេញទៅអត់តន់ទេចឹងទៅអត់តន់ទេអានេះកថ្មាតកថ្មាតមាន20គ្រាប់ណាមាន20គ្រាប់នេះបាទប៉ុណ្ណឹងអស់ហើយយកមកទូចកូនញេបឥឡូវបានពូជហើយកថ្មាតឆ្នាំ2020ហ្នឹងអាចបង្កាត់ពូជបានណា20គ្រាប់ខ្ញុំយកមកក្នុងនេះ2យកទៅដាក់នៅក្នុងទ្រុងខាងនោះនៅមានទ្រុងខាងនោះទៀតបាទនៅទ្រុងខាងចុងនោះបាទអានេះមាន់រាសីណាបាទរាសីបាទហ្នឹងហើយអរគុណដូចគ្នាបាទបាទនេះភរិយាខ្ញុំនេះហត់តែបានខំប្រឹងបាទនៅឲ្យដូចខ្ញុំបញ្ជាក់អញ្ចឹងណាយើងធ្វើតសហការគ្នារវាងប្តីប្រពន្ធបានធ្វើការងារចិញ្ចឹមសត្វនេះជោគជ័យជួនកាលដូចខ្ញុំនេះខ្ញុំម្លាយដើរច្រើនដោយប្រពន្ធខ្ញុំគាត់អ្នកគ្រប់គ្រងនៅក្រសាស្ត្រហ្នឹងអញ្ចឹងពេលរៀបចំអីធំធំអាហ្នឹងខ្ញុំជួយគាត់ប៉ុន្តែរៀបចំចំណីពេលខ្លះនិយាយរួមខ្ញុំកម្រជួយដែរពេលខ្លះទៅការងារខ្ញុំមកចែកការងារគ្នាធ្វើអញ្ចឹងណាយើងបែងចែកការងារខ្ញុំស្ដារបកងបាទស្ដារបកងលាងអាងបាទចែកគ្នាអញ្ចឹងទៅឬក៏សាងសង់ទ្រុងមាន់ធ្វើទ្រុងមាន់ចាបាទហ្នឹងខ្ញុំហើយសម្អាតអីហ្នឹងគឺមានគ្រូសាខ្ញុំហើយបងអូនខ្ញុំបាទឥឡូវនេះបានបងអូនមកជួយហើយ
ឆ្នាំ2020នេះបងខ្ញុំគ្រោងអភិវឌ្ឍលើការចិញ្ចឹមមាន់ដែរដែលគាត់មានផែនការរួមគ្នាដែរបាទហើយពេលដែលធ្វើទ្រុងថ្មីហើយខ្ញុំនឹងឡាយជូនបងប្អូនយើងបាទអានេះស្ទៀវស្ទៀវអានោះកាត់អានោះមាន់សេម៉ានីកាត់ទៅចេញប្រផេះខ្មៅឥឡូវទុកពូជខ្លួនឯងថាមាន់ស្រែចុះហើយបើលក់ទៅបងបងខ្លះបានប៉ះមាន់ស្រែខ្មៅអញ្ចឹងក៏បាទក៏ម្យ៉ាងដែរហើយណាទៅចាំជុំមកមិនថាទេតោះអានេះក៏ថ្មដែរប៉ុណ្ណេះបាន20ជាងណាប៉ុណ្ណេះមកកំឡោះកំមកដាក់កូនមាន់ណាហ៎កូនមាន់នោះថតទេបាទនេះសម្រាប់កូនមាន់ដែលទៅមកកើតបងយើងប្រើចំណីសម្រាប់ចេះរយៈពេល15ថ្ងៃយើងដាក់ទឹកសាមសាវអញ្ចឹងមកយើងញីសម្រាប់កូនមាន់ទៅកើតបងយើងញីអញ្ចឹងមកយើងយកឲ្យកូនមាន់នៅត្រង់ត្រង់កណ្ដោះទៅដាក់ថ្មីថ្មីណាណាហើយបងបងដាក់ទៅលើរឹងកព្រឹសមាន់ចាប់ដើមស៊ីទៅមានបញ្ហាបាទហើយស្អែកកន្សែងនេះជួបប្រតិជនប្រហែលជាបាទ4បូកនឹង6 10នាក់បាទ10នាក់ស្អែកបាទគាត់មកបាទស្អែកហ្នឹងគឺ10នាក់បាទអានេះក៏មង្គលដែរមង្គលក៏ស្មាតដែរពណ៌យ៉ាងកម៉ៅបាទនេះកម៉ៅលោកគ្រូកូនបើដាក់អង្កាមមានបញ្ហាអត់អត់ទេខ្ញុំដាក់អង្កាមនេះតើនេះបាទនេះដាក់អង្កាមណាឃើញវារៀងងាអាងាតែយប់បន្តិចនេះខ្ញុំដាក់ឲ្យចំណៃហើយណាតែយប់បន្តិចគឺបាត់ទៅនេះលើនេះបាត់ចេញមកនេះបាទឃើញទេបាត់ចឹងមកនេះឃើញទេអាហ្នឹងយើងដាក់អង្កាមតើមានអីថាមានបញ្ហាយើងដាក់មកហើយយើងបាត់វាមកឃើញទេឲ្យហប់នៅក្នុងហ្នឹងទៅកូនមាន់យើងគឺរួយបាទនេះឃើញទេបាត់ចិត្តឈឹងបាទបាត់ចិត្តឈឹងបាទអញ្ចឹងយើងមើលយើងបើកយើងដាក់ចំណីយើងបើកមកនេះឃើញទេយើងបើកហើយយើងបើកខាងណាទៀតមកយើងបើកឃើញទេកូនមាន់យើងបាទហើយដល់ពេលយប់យើងបាត់វាបាទអង្កាមយើងដាក់យើងដូរវាមើលថាវាលីមួកច្រើនយើងដូរវាណាបាទអញ្ចឹងមើលឃើញវាល្ងាគឺយើងបាត់វាលើកទីនេះលើកបាត់វាបាទនេះបាត់ចេះមកហើយយប់ឡើងមកណារួចកូនមាន់ទៅមកកើតនោះឃើញកូនមាន់ទៅមកកើតបិទចិត្តទាំងអស់បាទនេះក៏បិទចិត្តដែរបងឃើញទេបាទមានអីបាត់បាត់ហ្នឹងបាទទុកប្រឡោះតិចតិចចេះទុកប្រឡោះតិចតិចចេះបងទុកប្រឡោះតិចតិចចេះមកបានហើយបាទគ្រប់គ្រាន់ហើយបាទហើយអានោះក៏បិទដែរបិទបន្តបន្តហ្នឹងបាទលើកលើកឡើងតាលោកគ្រូថ្ងៃណាបានផ្ញើឯកសារឲ្យខ្ញុំផ្ញើឲ្យតាបងខ្ញុំផ្ញើឲ្យតាអូបងបង Facebook ថ្មីហ៎បាទហ្នឹងហើយចាំចាំតិចទៀតខ្ញុំផ្ញើជូនបងរិសាតិចទៀតមានគាត់រៀនវគ្គថ្មីម្នាគ្នាដែរថ្ងៃហ្នឹងគាត់ចោះឈ្មោះថ្ងៃហ្នឹងអញ្ចឹងតិចទៀតខ្ញុំផ្ញើឲ្យបងណាបាទផ្ញើឲ្យមួយគាត់ព្រោះគាត់ទៅខ្ញុំជិះពីតាមឡានមកពីកញ្ចេះមិញគាត់វេតាមកង AC ដែរបាទផ្ញើមកមិញឲ្យគាត់អ្នកសៀមរាបដែរហើយបងនៅខាងឥណ្ឌូនេស៊ីឥណ្ឌូនេស៊ីហ្វីលីពីនបងអធិស្ឋានច្រឡំតែគ្នាប្រទេសពីរហ្នឹងម៉ាឡេស៊ីម៉ាឡេស៊ីបាទម៉ាឡេស៊ីហ្វីលីពីនឥណ្ឌូនេស៊ីបាទបាទព្រោះមានសិស្សនៅទាំង3ប្រទេសគាត់រៀនណាបើសិស្សនៅខាងម៉ាឡេក៏មាននៅឥណ្ឌូនេស៊ីក៏មាននៅហ្វីលីពីនក៏មានអញ្ចឹងជួនកាច្រឡំច្រឡំគ្នាបាទគាត់រៀនតាមអនឡាញដែរគាត់រៀនតាមប្រព័ន្ធ Facebook Chat ដែរបាទអញ្ច
ចឹងការងារនេះតើយើងប្រឹងមកកាលណាយើងប្រឹងលុយហើយអ្នកដែលគាត់អត់ប្រឹងគាត់ជួបបញ្ហាច្រើនបាទនិយាយរួមអ្នកអត់ប្រឹងគឺគាត់ជួបបញ្ហាច្រើនជួការគាត់ប្រឹងដែរប៉ុន្តែគាត់ជួបបញ្ហាដល់ពេលគាត់ជួបបញ្ហាបានគាត់ចាប់ដើមរត់ទៅរកអ្នកដែលគាត់មានដំណោះស្រាយសម្រាប់គាត់បាទចឹងពេលខ្លះទៅក៏ដោះស្រាយតន់ទៅមន់គាត់ប្រសើរឡើងពេលខ្លះក៏ដោះស្រាយមិនតន់ទៅក៏មន់គាត់បាត់បង់ច្រើនទៅមន់ខ្លះក៏បាត់បង់តិចទៅហេអេមួយទឹកហើយក៏មកលេងត្រង់មន់តោះបានតែក្មេងៗក៏មកលេងត្រង់មន់ណាមួយទឹកហើយម៉ាម៉ាញ៉ាំអានេះស្នុកទឹកស្នុកចំណៃបងម៉ាញីហើយកូនឯងអត់តន់បាននេះទៀតអូអូខេអូខេម៉ាម៉ាចេញចេញកូនមកចេញកូនកូនខ្ញុំតែចេញពីលានអត់តន់ដោះកៅអៅនេះចាំប៉ាទៀតអានេះអន្ទង់បងយកប្រមូលទិញម្ដង200គីឡូចង់ពីអីបាទហើយបងម្នាក់គាត់ថែម10គីឡូថែម5គីឡូថែម3គីឡូអញ្ចឹងតើឥឡូវសល់ក្នុងទាំងអស់ហ្នឹងនៅសល់អន្ទង់ប្រហែលជាថា20គីឡូឬក៏20គីឡូជាងបងបាទឥឡូវទុកពូជខ្លួនឯងទុកប្រកាសនេះប្រកាសនៅក្នុងនេះផងអន្ទង់បាទប្រកាសតាមលូនេះផងក្នុងអន្ទង់បាទហើយប្រកាសនៅក្នុងនេះផងបាទឥឡូវបានកូនបដាបដាហើយប៉ុន្តែអត់លក់កូនទេទុកចាំបន្តបាទពីប្រទេសម៉ាឡេស៊ីបាទអូម៉ាឡេស៊ីហ្នឹងតើហើយបងមានម៉ាឡេមានឥណ្ឌូនេស៊ីមានហ្វីលីពីនបាទនៅតាមប្រទេសផ្សេងផ្សេងគាត់រៀនដូចគ្នាហ្នឹងហើយបងចាំល្ងាចតិចខ្ញុំផ្ញើឲ្យដោយសារបងម្នាក់គាត់នៅសៀមរាបគាត់ទៅរៀនថ្ងៃហ្នឹងដែរហើយតិចខ្ញុំផ្ញើទៅមួយគ្នាបងណាបាទអរគុណច្រើនបងហើយខ្ញុំសូមបញ្ចប់ការ live ដំណឹងដោយសារខ្ញុំមានការងារបន្តិចហើយតិចមួយបងដែលគាត់មកបាទគាត់មកហើយចែកយូរតិចបាទអរគុណច្រើនបងលីតេ2តិចបាទខ្ញុំផ្ញើឲ្យបងណាបាទបាយហើយផ្ញើឲ្យបងបាទអរគុណបងជូនពរទទួលបានជោគជ័យទាំងអស់គ្នាបងណាប្រឹងឡើងបរិជ្ញឡើងចំណេះដឹងអត់មានអ្នកណាយាយរួមទៅថាអត់មានអ្នកណាប៉ាកែជាងយើងទេបើយើងតាំងចិត្តធ្វើហើយអ្វីៗនឹងចេញលទ្ធផលហើយបាទអរគុណច្រើនបងបាទសូមបន្តការរៀបចំផែនការគ្រួសារយើងបន្តការខំប្រឹងប្រែងហើយបន្តការធ្វើឲ្យកសិកម្មនៅកម្ពុជាយើងមានភាពប្រសើរឡើងទោះបីជាបងចិញ្ចឹមត្រីមួយអាងក៏ដោយពីរអាងក៏ដោយបកងក៏ដោយមួយអាងពីរអាងក៏ដោយមន់ក៏ដោយពីរបីក៏ដោយឬក៏មួយត្រង់ពីរត្រង់ក៏ដោយវាគឺជាការចាប់ផ្ដើមឬក៏ជាការបោះជំហានមកជំហានទៅមកជំហានដោយខ្ញុំបញ្ជាក់ជូនបងខ្ញុំចិញ្ចឹមមន់តាពីរញីឈ្មោលតម្រាំតែបានវិនិយោគបានប្រពន្ធណាស់បងណាចំណាយពេលប្រឆ្នាំ2ឆ្នាំ3ឆ្នាំអរគុណច្រើនបងសូមបញ្ចប់ការ live ទាំងនឹងហើយសូមហ្នឹងហើយសម្រាប់បងៗដែលយកអាសូឡាខ្ញុំនឹងឆាតចូលតិចទៀតខ្ញុំនឹងឆាតទៅហើយបងណាអរគុណច្រើនបងអរគុណ